Hello អ្នកទាំងអស់គ្នាមកមើលដើមមានហើយវាទៅចេញផ្កាជើងស្អាតខ្លាំងមែនតើនិយាយរួមដើមវាទូចមែនតែអាកាមុនវាមានផ្លែច្រើនដល់ពេលឥឡូវដល់ពេលយើងបេះអស់ទៅវាទៅតែចេញវាទៅតែចេញផ្កាម្ដងទៀតតាឡូយខ្លាំងមែនតើហើយអានេះគឺដើមចេកដើមស្កានៀកស្អាតខ្លាំងមែនតើនិយាយរួមមើលឡើងកប់សារីហ្មងហើយអានេះគឺដាក់ផ្លែស្កានៀកវាទុំហើយហើយអានេះផ្លែទីប្រាំងទីប្រាំងច្រើនណាស់ឥឡូវវាចេញផ្លែទៀតតើមើលឡើងច្រើនហ្មងណាវាទុំហើយអាហ្នឹងអានេះគឺខ្នោខ្នោហ្នឹងទុំហើយហើយអាហ្នឹងអានេះគឺខ្ទឹមបងប្អូនទាំងអស់គ្នាអាមួយពណ៌អាមួយពណ៌មិញហ្នឹងគឺវាទុំហើយអានេះគឺផ្លែទៀបទៀបហ្នឹងអត់ទាន់ទុំទេណាបងប្អូនផ្លែទៀបហ្នឹងល្អខ្លាំងមែនតើតែចំអាណាទុំអីពពែហ្នឹងគឺមានតកៅដល់ពេលអានេះចេកចេកហ្នឹងអាចចេក